អលលោកស្រីនាងកញ្ញាជាទីមេត្រីពិតជាល្អខ្លាំងណាស់សម្រាប់ដេចូហ៊ុនសែនបញ្ចេញឧទ្ធម្ភាគចៈចំនួន 2 គ្រឿងដើម្បីប្រើប្រាស់ដាក់វ៉ាក់សាំង Astra Zeneca ទៅកាន់ខេត្តជាប់ព្រំដែនថៃដើម្បីចាក់ដូសទី3ឬយើងហៅថាដូសជំរុញជូនដល់មន្ត្រីជួរមុខនៅថ្ងៃស្អែកនេះ លោកស្រីអាវ៉ាន់ឌិនប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ-19បានបញ្ជាក់ប្រាប់បណ្ដាញអង្គភាពយើងថាសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យប្រើប្រាស់ឧទ្ធម្ភាគចៈចំនួន 2 គ្រឿងដើម្បីដឹកវ៉ាក់សាំង អាស្ត្រាហ្សេនីកាទៅកាន់បណ្ដាខេត្តចំនួន 6 ជាប់ព្រំដែនកម្ពុជាថៃដើម្បីចាប់ផ្ដើមចាក់ដូសទី 3ឬយើងហៅថាដូសជំរុញជូនដល់មន្ត្រីរាជការជួរមុខនៅថ្ងៃទី 8 ខែសីហាស្អែកនេះតែម្ដងលោកស្រីប្រធានគណៈកម្មការបានបញ្ជាក់បន្ថែមថាវ៉ាក់សាំងទាំងនេះនឹងត្រូវបើកយុទ្ធនាការចាក់ដូសទី 3ជូនក្រុមគ្រូពេទ្យជួរមុខដែលប្រឈមនឹងហានិភ័យនៃការឆ្លងជំងឺកូវីដ-19 ជាពិសេសគឺប្រភេទបំផ្លាញថ្មីដែលតាក្រោយពេលមានពលករខ្មែរត្រឡប់មកពីប្រទេសថៃហើយដោយឡែកសម្រាប់ការចាក់ជូនដល់កងទ័ពនិងគ្រួសារកងទ័ពនិងត្រូវរៀបចំចាត់ចែងដោយក្រសួងការពារជាតិដោយឡែកយុទ្ធនាការចាក់វ៉ាក់សាំងដូសទី 3នេះក៏ធ្វើឡើងនៅខេត្តពោធិ៍សាត់នាថ្ងៃទី 8 ខែសីហាឆ្នាំ 2021នេះផងដែរដោយវ៉ាក់សាំងដឹកតាមរថយន្ត ទៅដល់ខេត្តពោធិ៍សាត់នៅល្ងាចថ្ងៃនេះលោកស្រីអាវ៉ាន់ឌិនបានបញ្ជាក់បន្ថែមទៀតថាការបញ្ចេញនៅឧទ្ធម្ភាគចៈដឹកវ៉ាក់សាំងទៅបណ្ដាខេត្តនិងការបើកយុទ្ធនាការនៅថ្ងៃស្អែកនេះសុទ្ធសឹងតែជាការគិតគូរយ៉ាងច្បាស់លាស់អំពីបញ្ហាសុខភាពរបស់មន្ត្រីរាជការជួរមុខក៏ដូចជាប្រជាពលរដ្ឋពីសំណាក់សម្ដេចតេជោហ៊ុនសែនសូមជម្រាបផងដែរថាកាលពីម្សិលមិញសម្ដេចតេជោហ៊ុនសែន បានបញ្ជាឲ្យគណៈកម្មការជាតិចាក់វ៉ាក់សាំងកូវីដ-19 ត្រៀមចាក់វ៉ាក់សាំងដូសទី 3ជូនមន្ត្រីរាជការពាក់ព័ន្ធជួរមុខនៅខេត្តជាប់ព្រំដែនកម្ពុជា-ថៃជាបន្ទាន់ខណៈដែលពួកគេប្រឈមនឹងការឆ្លងមេរោគថ្មីដែលតាក្រោយពលករជាច្រើនត្រឡប់ពីប្រទេសថៃមកវិញរាជរដ្ឋាភិបាលកម្ពុជាកាលពីដើមខែសីហាឆ្នាំ 2021 បានសម្រេចឲ្យការចាក់វ៉ាក់សាំង បង្ការកូវីដ-19ដូសទី 3ជូនដល់ប្រជាពលរដ្ឋខ្មែរគ្រប់រូបដែលបានចាក់ដូសទី 2រួចរាល់ដើម្បីបង្កើតនៅប្រព័ន្ធការពារដល់រឹងមាំថែមទៀតនៅក្នុងខ្លួនមនុស្សនៅក្នុងការទប់ទល់នឹងជំងឺកូវីដ-19 ជាពិសេសឆ្លើយតបទៅនឹងវត្តមានមេរោគកូវីដ-19បំផ្លាញថ្មីដែលតាដែលកំពុងរីករាលដាលយ៉ាងខ្លាំងក្លានៅក្នុងតំបន់ការចាក់ដូសទី 3នេះ គឺប្រើប្រាស់វ៉ាក់សាំងអាស្ត្រាហ្សេនីកាដែលជាដូសជំរុញសម្រាប់អ្នកដែលបានចាក់វ៉ាក់សាំងឆិនស៊ីណូហ្វាមឬស៊ីណូវ៉ាក់ជាមួយនឹងការសម្រេចចាក់ដូសទី 3នេះសម្រេចដោយជួរហ៊ុនសែនក៏បញ្ជាឲ្យស្ថាប័នពាក់ព័ន្ធត្រូវរួមគ្នាខិតខំស្វែងរកទិញវ៉ាក់សាំងអាស្ត្រាហ្សេនីកាបន្ថែមទៀតផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយទឹកបរិសុទ្ធកនិកា គឺជាទឹកពិសាបរិសុទ្ធដែលគិតពីអនាម័យគុណភាពសុខភាពរបស់លោកអ្នកជាពិសេសគឺតម្លៃសមរម្យញូអាដាមានលក់អាវធំបរិសុទ្ធនារីក្បាលគីបដែលនាំចូលពីប្រទេសកូរ៉េចែកពើ102មានលក់ដើមផ្កាដើមឈើហូបផ្លែគ្រប់ប្រភេទដែលនាំចូលពីប្រទេសថៃប្រទេសវៀតណាមនិងផលិតផលក្នុងព្រះរាជាណាចក្រកម្ពុជា